Oh my god អ្នកគ្នាថ្ងៃនេះខ្ញុំមាន Beauty Box YH Skin មកបើកឲ្យអ្នកគ្នាមើលហើយនេះគឺជា product brand កូនខ្មែរថ្មីឯអ្នកគ្នាទើបតែចេញក្តៅក្តៅឯងហើយក៏ប៉ុតខ្ញុំទទួលបានយូរដែរប៉ុន្តែដោយសារខ្ញុំរវល់ខ្ញុំអត់ទាន់បាន unboxing ថ្ងៃនេះខ្ញុំមកធ្វើវីដេអូ unboxing អ្នកគ្នាមើលប្រអប់របស់គាត់ហ្នឹងយើងមកមើលអ្នកគ្នាថាមានអីគេខ្លះតែនតែនតែន Oh my god អ្នកគ្នាខ្ជួតខ្លាំងមែនទែនការរចនាការរៀបចំរបស់គាត់អ្នកគ្នាសំខាន់នៅក្នុងនឹងគឺគាត់រៀបរាប់ទាំងអស់ទីមួយគឺមាន scrub អ្នកគ្នា scrub ស្បែកហើយយើងមកបើកមើលទាំងអស់គ្នាថាក្លិនមិនដែរអូយអ្នកគ្នាគ្រាន់តែបើកមកគឺក្លិនក៏អូពីចម្ងាយហ្មងអ្នកគ្នា Oh my god អ្នកគ្នានេះគឺសាច់ scrub របស់គាត់អ្នកគ្នាសាច់ scrub ឡើងហាប់ណែនហ្មងអ្នកគ្នានេះអត់មានធ្លាក់ទេឡើងហាប់ហ្មងហើយសាច់ឡើងម៉ត់អានេះខ្ញុំអត់ទាន់បានតេស្តប្រើចាំមើលបន្ទាប់ពីខ្ញុំតេស្តប្រើហើយខ្ញុំមក feedback ប្រាប់អ្នកគ្នាប៉ុន្តែខ្ញុំចង់ប្រាប់ថាក្លិនក៏អូបឈ្ងុយឈ្ងប់ខ្លាំងមែនទែនអ្នកគ្នាសម្រាប់មួយនេះគឺ body oil អ្នកគ្នា body oil នេះគឺជួយផ្ដល់សំណើមដល់ស្បែកអ្នកគ្នាជួយលុកសំណើមឲ្យយើងធ្វើឲ្យស្បែកយើងទន់មានសំណើមនេះអ្នកគ្នាអត់ជាលក្ខណៈស្អិតទេអ្នកគ្នាហើយក៏មិនមែនរលើបរលោងដូចប្រេងដែលយើងធ្លាប់ប្រើពីមុនដែរអ្នកគ្នាអានេះខ្ញុំតេស្តលាបលើដៃអ្នកអ្នកស្បែកសក៏ដោយអ្នកដែលស្បែកគាត់អត់ចង់សក៏ដោយប៉ុន្តែគាត់ចង់ឲ្យស្បែកគាត់តឹងណែនហើយលក្ខណៈថាមានសំណើមហើយក៏អូបអ្នកគ្នាអាចប្រើប្រាស់សាកល្បងប្រើប្រាស់មួយនេះបានក្លិនគេក៏អូខ្ញុំអត់ដឹងថាខ្ញុំគួររាយរាប់បែបណាប្រាប់អ្នកគ្នាប៉ុន្តែក៏អូខ្លាំងមែនទែន Oh my god តែយើងលាបទៅគឺចូលស្បែកអស់បែបនេះនេះនេះគឺចូលស្បែកអស់ហើយអ្នកគ្នាចូលស្បែកអស់ហ្មងហើយអត់មានអារម្មណ៍ថាស្អិតអត់មានអារម្មណ៍ថាអីអ្នកគ្នាហើយពេលអ្នកគ្នាលាបហើយប្រហែលជា5នាទីគឺវាចូលស្បែកយើងអស់ហើយលេងហ្មងអ្នកគ្នាហើយនៅក្នុងហ្នឹងគឺគេមានការណែនាំ detail នៅក្នុងហ្នឹងហ្មងអ្នកគ្នាប្រាប់ថាដំបូងយើងត្រូវប្រើ scrub បន្ទាប់មកយើងត្រូវប្រើ body oil បន្ទាប់មកបានយើងប្រើ body mist ចឹងណាអ្នកគ្នាអញ្ចឹងអ្នកគ្នាមិនភ័យថាយកទៅអត់ចេះប្រើទេគឺថ្ងៃនេះគឺជា contact របស់គាត់មានទាំង Facebook IG ហើយនិង TikTok នេះគឺ body mist ហើយអ្នកគ្នា body mist ហ្នឹងខ្ញុំលើគាត់ថាក្លិនបែបលក្ខណៈ luxury ហ្មងអ្នកគ្នាលក្ខណៈថាក្លិនក៏អូ fresh បាញ់នៅលើសក់ក៏បានបាញ់នៅលើខ្លួនក៏បានជួយផ្ដល់សំណើមលុកជាតិទឹកឲ្យយើងដូចគ្នាហើយនេះប្រើបានគ្រប់ពេលអ្នកគ្នាអញ្ចឹងឥឡូវយើងមកតេស្តប្រើតិចមើលហើយនេះលក្ខណៈ spray អ្នកគ្នាយើងអាចយកមកបាញ់លើស្បែកត្រចៀកហើយបាញ់លើសក់បានទៀតអ្នកគ្នាក្លិន luxury សាហាវអ្នកគ្នាក្លិន luxury សាហាវអ្នកគ្នានិយាយទៅក្លិនគឺ luxury សាហាវអ្នកគ្នាក្លិនអត់ចាញ់ទឹកអប់ទេអ្នកគ្នាហើយឡើងប្រហើឡើងក៏អូបខ្លាំងមែនតើក៏អូបខ្លាំងមែនតើអ្នកគ្នាអូយខ្ញុំប្រកាសជាឆ្លក់វែងជាមួយនឹង body mist នេះហើយអ្នកគ្នា body mist មានបូគៀបសក់អ្នកគ្នាមានគីសនៅក្នុងនឹងមួយដែរអញ្ចឹងបូគៀបសក់នេះយើងអាចយកមកគៀបសក់បាន OK និយាយទៅគឺខ្ជូតខ្លាំងមែនទែនចង់ប្រាប់ថាខ្ជូតខ្លាំងមែនទែនហើយបើនិយាយពី CEO វិញស្អាតសាហាវអ្នកគ្នាបើសិនជាអ្នកគ្នាអត់ទាន់បានតាមតាមគាត់ទេអាចទៅតាមតាមគាត់បានហ្នឹងហើយពីខ្ញុំទៅមានតែប៉ុណ្្នឹងហ្នឹងហើយអ្នកគ្នាអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំចង់ប្រាប់ថាវីដេអូនេះខ្ញុំអត់មានបាន sponsor បានអីពីគាត់ទេប៉ុន្តែខ្ញុំពិតជាសរសើរមែនទែន product គាត់ចេញមកមួយនេះគឺខ្ញុំខ្ញុំចង់ប្រាប់ថាបងផលិតផលរបស់ឯងពិតជាធ្វើឲ្យខ្ញុំរំជើបរំជួលខ្លាំងមែនទែនក្លិនក៏អូបសាហាវខ្ញុំទិញតែ scrub ទិញតែ body oil ឯងបងប៉ុន្តែខ្ញុំបានទាំងទឹកអប់ដែលមានក្លិន luxury មកជាមួយហ្មងហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនចង់បានឈុតនេះឬក៏ចង់បាន product មួយហ្នឹងតាក់ទងទៅ Facebook ដែលខ្ញុំដាក់នេះបាន bye.